បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឥឡូវនេះខ្ញុំធ្វើការអនុញ្ញាតចេញនៅវីដេអូឃ្លីបពិសេសមួយដែលនិយាយអំពីគម្រោងថវិកាចំណាយការចិញ្ចឹមមេមាន់ខ្មែរយកពងនិងកូនលក់របស់បងប្អូនណាហើយមេមាន់100ក្បាល OK អញ្ចឹងកុំឲ្យខាតពេលច្រើនខ្ញុំនឹងបញ្យល់បងប្អូនលក្ខណៈគេថាវីដេអូពិសេសនេះជូនបងប្អូនដើម្បីជាព័ត៌មានដើម្បីឲ្យបងប្អូនដឹងតកតងទៅនឹងផលខែចំណេញឬក៏ហៅថាប្រាក់ចំណូលប្រមាណហើយចំណាយអស់ប្រមាណក្នុងរយៈពេល1ខែឬក៏1ឆ្នាំតោះអញ្ចឹងបងប្អូនមើលលេខកន្លែងនេះគឺខ្ញុំបានដាក់ថ្ងៃទីខែឆ្នាំណាកន្លែងនេះខ្ញុំសំដៅទៅលើថ្ងៃទី1កន្លែងនេះលេខរៀងណាបងប្អូនបាទអញ្ចឹងលេខថ្ងៃទី1រហូតដល់ថ្ងៃទី30បាទបងប្អូនណាកន្លែងនេះថ្ងៃទី30កន្លែងនេះលេខរៀងទី30 OK អញ្ចឹងមួយថ្ងៃយើងត្រូវប្រើចំណីប្រមាណសម្រាប់មាន់100ក្បាលណាបងប្អូននេះសម្រាប់មាន់100ក្បាលយើងប្រើចំណីស៊ីអស់10គីឡូអញ្ចឹងមានថាស្តង់ដារបច្ចេកទេសដែលខ្ញុំស្រាវជ្រាវអស់រយៈពេលជិត20ឆ្នាំហ្នឹងគឺយើងធ្វើការពិសោធន៍មួយក្បាលយើងឲ្យស៊ីមួយខាំសម្រាប់មាន់មួយក្បាលណាអញ្ចឹង10គីឡូនេះសម្រាប់100ក្បាលមានថា100ខាំអញ្ចឹង10គីឡូស្មើនឹង100ខាំអញ្ចឹងស្មើនឹង100ខាំយើងគិតជាគីឡូ1គីឡូ2000ស្មើនឹង20000រៀល10គីឡូក្រាមអញ្ចឹងយើងបូកសរុបមករយៈពេល1ខែវាស៊ីអស់10គីឡូគុណ30ថ្ងៃស្មើនឹង300គីឡូហើយយកគុណនឹងគីឡូ1គីឡូ2000រៀលស្មើនឹងគេហៅថា300គីឡូហ្នឹងគឺស្មើនឹង60ម៉ឺនរៀលអញ្ចឹងចំណាយទៅលើអីទៀតបងប្អូនណាអញ្ចឹងបងប្អូនកត់ត្រាទុកបែបហ្នឹងដើម្បីឲ្យដឹងចំណាយអញ្ចឹងចំណាយទៅលើអាហារូបត្ថម្ភខ្ញុំបានដាក់គិតជាលុយតែម្ដងបាទអស់100000រៀលបាទហើយបន្តមកទៀតគឺចំណាយទៅលើផ្សេងផ្សេងយើងទិញដូចជាសម្ភារៈ workshop គុណមន់ដូចជាជុងដាក់ពងមន់ថ្លៃដឹកអីចឹងផ្សេងផ្សេងឡើងឡាគឺអស់100000រៀលជាងទៅទៀតទៅណាក្នុងរយៈពេល1ខែអញ្ចឹងចំណាយលើអីទៀតបងប្អូនថ្លៃភ្លើងណាខ្ញុំបានដាក់100000រៀលណាបងប្អូនបើសិនមកបងប្អូនចំណាយអស់100000បងប្អូនដាក់10មកបើបងប្អូនចំណាយអស់150,000ដាក់150,000រៀលមកណា OK អញ្ចឹងចំណាយអីទៀតបងប្អូនណាគិតជាមធ្យមថ្នាំចំណាយទៅលើថ្នាំមួយថ្ងៃ4000រៀលស្មើនឹងមួយខែ30ថ្ងៃអស់120,000រៀលអញ្ចឹងបងប្អូនចំណាយទៅលើអីទៀតបងប្អូននេះចំណាយទៅលើប្រាក់ខែបុគ្គលិកអញ្ចឹងមួយថ្ងៃខ្ញុំឲ្យ20000រៀលសម្រាប់មេមើមេមន់100ក្បាលហ្នឹងណាអញ្ចឹងមួយខែអស់គឺអស់600,000រៀលអញ្ចឹងខ្ញុំនិយាយបញ្ជាក់លម្អិតបងប្អូនឲ្យយល់កន្លែងហ្នឹងអញ្ចឹងបងប្អូនទៅសេ note ទឹកមកកន្លែងហ្នឹងគឺចំណាយគេថាខ្ទង់ចំណាយសម្រាប់ការចិញ្ចឹមមាន់ហើយចំណាយកន្លែងនេះណាកន្លែងដែលនេះខ្ញុំដាក់ថាកទិញមាន់ខកំប៉ុងទឹកចានឬក៏ចានចំណីហ្នឹងខ្ញុំទៅសេអត់អស់ខ្ញុំដាក់ថាចានចំចំណីណាបងប្អូនណាចានចំណីបាទហើយនឹងសំណាញ់ហើយនឹងទូភ្ញាស់ហើយនឹងចំណាយនៅត្រង់អញ្ចឹងសម្រាប់ទៅលើទិញមេមន់ឬក៏បាមន់អីហ្នឹងបាទអស់4លាន60ម៉ឺនណាខ្ញុំគិតមេមន់10ដុល្លារបាមួយ15ដុល្លារបាប្រើតែ10ទេសម្រាប់មេមន់100ក្បាលបងប្អូនបាទអញ្ចឹងកំប៉ុងទឹកចានចំណីហ្នឹងអស់40ម៉ឺនសំណាញ់40ម៉ឺនទូភ្ញាស់2លាន40ម៉ឺនហើយនឹងលើត្រង់អស់2លានរៀលអញ្ចឹងសរុបអាហ្នឹងគេហៅថាទ្របទាំងអស់ហ្នឹងគេហៅថាទ្របនេះទាំងអស់ហ្នឹងគេហៅថាទ្របបងប្អូនណានេះសរុបលើទ្របអញ្ចឹងចង់ដឹងទ្របយើងអស់ប្រហែលបងប្អូនបូកមកបាទអញ្ចឹងស្មើបាទយកបាទអឺស្មើតែម្ដងបូកបញ្ចូលគ្នាទ្របអស់ប្រហែលបងប្អូននឹងឃើញតែម្ដងនេះយក4លាន60បូកជាមួយនឹង40ម៉ឺនបូកជាមួយនឹង40ម៉ឺនទៀតបូកជាមួយនឹង2លាន40បូកជាមួយនឹង2លានអញ្ចឹងទ្របយើងអស់បាទ9លាន80ម៉ឺនណាបងប្អូនបាទអញ្ចឹងបងប្អូនចង់ដឹងមួយខែចំណាយចំណីបូកថ្លៃអីផ្សេងផ្សេងខាងលើហ្នឹងមានថ្លៃផ្ញើថ្លៃអីហ្នឹងទិញសម្ភារៈចិញ្ចឹមដូចជាអឺថាទុកដាក់វាដូចជាថ្លៃដឹកថ្លៃអីហ្នឹងបាទដូចជា workshop កូនមន់អឺដូចជាសម្រាប់ដាក់ជុំពងមន់អីចឹងទៅណាយើងអស់100000ហើយចំណាយផ្សេងផ្សេងហ្នឹងគឺប៉ុណ្ណឹងហើយនៅនេះគឺជាចំណាយលើអាហារូបត្ថម្ភ100000ហើយកន្លែងនេះគឺជាថ្លៃភ្លើងខ្ញុំដាក់100000អញ្ចឹងបូកបញ្ចូលនឹងថ្លៃថ្នាំពី100000បូកថ្លៃប្រាក់ខែបុគ្គលិកសរុបបញ្ចូលគ្នាអញ្ចឹងខ្ញុំបូកឲ្យបងប្អូនមើលណា OK អញ្ចឹងស្មើបាទអញ្ចឹងស្មើជាមួយនឹងទាំងអស់ហ្នឹងបូកបញ្ចូលគ្នាទាំងអស់បងប្អូនណាបាទបូកបញ្ចូលគ្នាទាំងអស់បាទបូក100000ទៀតមកបូក100000ទៀតមកបាទបូក100000ទៀតហើយបូក120,000រៀលហើយបូកចុងក្រោយគឺ600,000រៀលប្រាក់ខែបុគ្គលិក OK អញ្ចឹងស្មើ1លាន620,000ណាបងប្អូនបាទអញ្ចឹងកន្លែងហ្នឹងគឺចំណាយប្រចាំខែនេះជាចំនួនទឹកប្រាក់សរុបចំណាយសម្រាប់លើមេមន់100ក្បាលក្នុងមួយខែហ្នឹងចំណាយចំណីថ្លៃថ្នាំថ្លៃអីប្រាក់ខែបុគ្គលិកនិងចំណាយផ្សេងៗខាងលើហ្នឹងគឺ1លាន620,000អញ្ចឹងចង់ដឹងថាមួយឆ្នាំចំណាយអស់ប្រហែលចាំបងប្អូនគុណមកបាទយកអា1លាន620,000 620,000ហ្នឹងគុណតែម្ដងបាទអញ្ចឹងគុណជាមួយនឹង12ខែបាទអញ្ចឹងគុណ12ខែមកឃើញអឺបាទយកចំនួនហ្នឹងបាទសុំទោសខ្ញុំគុណសាថ្មីវាលោតបាទយកចំនួន1លាន620,000បាទ620,000គុណជាមួយនឹង12ខែ បាទអញ្ចឹងឃើញ19លាន44ម៉ឺនរៀលអញ្ចឹងសរុបអាហ្នឹងគេហៅថាចំណាយប្រចាំឆ្នាំអញ្ចឹងបងប្អូនយកមកធ្វើការគិតចំណូលតែម្ដងណាចំណូលចំនួនទឹកប្រាក់ចំណូលសរុបសម្រាប់មេមន់100ក្បាលយើងសល់តែកៅឯងក្នុងរយៈពេល1ឆ្នាំផលិតបានប៉ុន្មានអញ្ចឹងបងប្អូនមុននឹងគិតមួយឆ្នាំយើងរកជាខែសិនប៉ុន្តែក្នុងនេះខ្ញុំបញ្ជាក់កន្លែងនេះណាបងប្អូននេះ estimate ជាមធ្យមណាបាទអញ្ចឹងមេមន់មួយក្បាលផលិតកូនមួយឆ្នាំបាន200ក្បាលកូនមន់មួយក្បាល2500អញ្ចឹងបងប្អូនផលិតកូនលក់យើងគិតមួយឆ្នាំយើងឃើញលុយហើយប៉ុន្តែដើម្បីគិតឲ្យលម្អិតខ្ញុំមានវិធីគិតខាងក្រោមនេះអញ្ចឹងបងប្អូនចាំមើលណានេះអញ្ចឹងកន្លែងនេះបើបងប្អូនផលិតកូនលក់គិតជាចំនួនជាមធ្យមមកបាទក្នុងមួយថ្ងៃមើលមេមន់100ក្បាលយើងគិតថាពោះបាន50គ្រាប់ណាមួយថ្ងៃ50គ្រាប់អញ្ចឹងមួយខែពិតណាស្មើ1500គ្រាប់អញ្ចឹងខ្ញុំគិតជាមធ្យមមួយខែបាន1500គ្រាប់អញ្ចឹងបើគិតជាមួយគ្រាប់2500ណាអញ្ចឹងខ្ញុំដាក់2500បាទអញ្ចឹងខ្ញុំគិត2500មកបាទគិត2500រៀលបាទអញ្ចឹង2500រៀលអញ្ចឹងយើងគិតជាមួយខែបាទអញ្ចឹងយើងគុណមួយខែតែម្ដងបងប្អូនណាបាទអញ្ចឹងយើងយកចំនួននេះគុណនឹងមួយខែគុណនឹងបាទគុណនឹង1500បាទគុណនឹង1500មកឃើញ3លាន75ម៉ឺនណាយើងយកចំនួននេះ1500គ្រាប់គុណជាមួយនឹង2500នៅគុណមន់មួយក្បាលតម្លៃប៉ុណ្ណឹងអញ្ចឹងបាន3លាន75ម៉ឺនចឹងរយៈពេល1ឆ្នាំបាន42លានបាទអត់សំទោស45លានណាយើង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 គុណអាហ្នឹង10 12មកបាទយើងយកចំនួន3លាន75ម៉ឺនគុណ12ខែមកឃើញ45លានអញ្ចឹងបងប្អូនមិនពិបាកទេបើបងប្អូនយកចំនួនហ្នឹងដាក់បញ្ចូលនៅក្នុងណាក្នុងខ្ទង់ចំណូលណាបងប្អូនណានេះខ្ទង់នេះអញ្ចឹងបងប្អូនដាក់មកបាទដាក់45លានចូលមកបាទ45លានបាទ45លានរៀលណាបងប្អូនណាអញ្ចឹងតម្លៃកូនមន់មួយក្បាល2500បាទអញ្ចឹងកូនមន់យើងគិតជាមធ្យមមួយថ្ងៃសំទោសពងមន់ពងបាន50គ្រាប់អញ្ចឹងយើងគិតថាជាមធ្យមវាញាស់ប៉ុណ្ណឹងណាវាអាចលើសហ្នឹងយើងមិនបាច់គិតទេអញ្ចឹងមួយខែវាបាន1500គ្រាប់អញ្ចឹងគិតមួយក្បាលមក2500វាឃើញទឹកលុយបាន3លាន75ម៉ឺនណា3លាន75ម៉ឺនហើយ12ខែមួយឆ្នាំហ្នឹងបាន45លានអូខេតោះឥឡូវយើងមកគិតតាក់ទងទៅនឹងចំណេញដុលវិញម្ដងចំណេញដុលស្មើនឹងចំណូលសរុបដកចំណាយសរុបបូកនឹងទ្រព្យអូខេអញ្ចឹងយើងបងប្អូនយកអាណាដកណាបងប្អូនមិនពិបាកគិតទេបងប្អូនយកបងនេះ45លានដកជាមួយអានេះបូកនឹងទ្រព្យមកឃើញចំណេញដុលតាក់ទងទៅនឹងទ្រព្យហើយណាបូកជាមួយទ្រព្យហើយចំណេញដុលអូខេអញ្ចឹងខ្ញុំបូកឲ្យបងប្អូនមើលធ្វើយកអានេះដកសិនយក45លានដកបាទដកចំនួនមួយនេះបងប្អូនណានេះចំនួនមួយនេះមួយឆ្នាំ19លាន44ម៉ឺននេះហើយយើងធ្វើការបូកបាទយើងធ្វើការបូកដកឲ្យបូកតែម្ដងបូកជាមួយនឹង9លាន80ម៉ឺនអញ្ចឹងឃើញសរុបចំណេញ35លានបាទ36ម៉ឺនរៀលអញ្ចឹងមានន័យថានេះគឺថាជាចំណេញដុលបូកទាំងទ្រព្យសួរថាចុះបើយើងដកទ្រព្យចេញចំណេញសុទ្ធប្រមាណអញ្ចឹងអត់ពិបាកគិតទេបងប្អូនបាទអញ្ចឹងយើងយកអាចំនួន35លានហ្នឹងដកអាទ្រព្យ9លាន9លាន80ម៉ឺនយើងចេញមកឃើញបាទអញ្ចឹងយើងស្មើបាទយើងយកអា35លាន31ម៉ឺនដកបាទដក9លាន80ម៉ឺនឃើញចំណេញសុទ្ធហើយចំណេញសុទ្ធឃើញ25លានបាទ25លាន56ម៉ឺនរៀលណាអូខេអញ្ចឹងបងប្អូនពិតជាឆ្ងល់ហើយពេលខ្លះចំណេញលុយយើងលក់មក2500អានេះមួយថ្ងៃវាពងបាន50គ្រាប់ហើយគិតចេញជាកូនបានគេហៅថាតម្លៃ2500រៀលក្នុងមួយក្បាលអញ្ចឹងគិតជាកូនមកបាន1500កូននេះមួយថ្ងៃពង50គ្រាប់អញ្ចឹងខ្ញុំគិតថាចេញកូនបានប៉ុណ្ណឹងតែម្ដងពីព្រោះយើង estimate ជាមធ្យមហើយបើបងប្អូនមិនជឿបងប្អូនអាចពិសោធន៍ដោយខ្លួនឯងអាចពងមួយខែបានប៉ុណ្ណឹងដូចខ្ញុំថាមែនអត់ហើយបើសិនបើអត់បានវាមូលហេតុអីតាមបច្ចេកទេសបទកថាបច្ចេកទេសត្រូវតែបានប៉ុណ្ណឹងដាច់ខាតបាទតែម្ដងខ្ញុំនិយាយនេះគឺនិយាយភាសាដាច់ខាតមានថាត្រូវតែផលិតពងមួយថ្ងៃបាន50គ្រាប់បាទបងប្អូនឲ្យស៊ីស្តង់ដាបែបនេះគឺមួយថ្ងៃជាបញ្ជុំផលិតបងប្អូនបានប៉ុណ្ណឹងហើយបាទនោះខ្ញុំជំរាបជូនបងប្អូនណាហើយបងប្អូនអាចពិសោធន៍មើលធ្វើតេស្តមើលសាកល្បងមើលទៅហើយយើងយកមេមន់ចិញ្ចឹមបាច់តេស្តដល់100ទេតេស្តតែ10ក្បាលមើលទៅដឹងហើយមួយថ្ងៃពោបានប្រហែលបានប្រហែលយើងសរុបទៅយកចែកចំនួនមួយក្បាលនេះចំណេញប្រហែលហើយគុណជាមួយនឹង100ក្បាលចំណេញប្រហែលដូចខ្ញុំថាអញ្ចឹងមែនអត់នេះមួយឆ្នាំអត់ក្រោមពី25លានទេបាទបងប្អូនលក់កូនមន់មួយក្បាលតែ2500រៀលទេណាបងប្អូនណាអញ្ចឹងអត់ក្រោមប៉ុណ្ណឹងនេះចំណេញសុទ្ធណាហើយទ្រព្យយើងគឺ9លាន80ម៉ឺននេះ OK តោះឥឡូវចឹងបើយើងលក់កូនតែ2500ឯងបានចំណេញប៉ុណ្ណឹងចុះបើលក់ពងណាលក់ពងចំណេញប៉ុន្មានចឹងឥឡូវ OK នៅខ្ញុំកណនាពងវិញម្ដងចឹងបងប្អូនមិនពិបាកទេបងប្អូនគ្រាន់វាយបញ្ចូលទិន្នន័យតាមនឹងមកបាទ OK ឥឡូវចឹងមួយថ្ងៃ50គ្រាប់ដូចគ្នាបាទចឹង30ថ្ងៃបាន1500គ្រាប់គិតតែទិន្នន័យដែរបងប្អូនណាជាមធ្យមចឹងពងមានមេជីវិតចឹងយើងគិតប៉ុណ្ណឹងយើងគុណមួយគ្រាប់តម្លៃប្រហែលមួយគ្រាប់2000បាទមួយគ្រាប់2000អញ្ចឹងយើងគុណមកឃើញសរុបបានប្រហែលក្នុងរយៈពេល1ខែអញ្ចឹងយក1500គ្រាប់គុណជាមួយនឹង2000រៀលអញ្ចឹងឃើញ3លានរៀលមានតែចំណេញអឺបានប្រហែលបងប្អូននឹងដកតាមនឹងទៅណាឥឡូវខ្ញុំគិតជាមួយឆ្នាំមួយឆ្នាំសិនយើងមួយឆ្នាំយើងយកចំនួន3លានរៀលគុណជាមួយមួយឆ្នាំគុណ12ខែនេះអញ្ចឹងឃើញ36លានមានថាតិចជាងអាលក់កូននេះលក់កូនវាបាន45លានអញ្ចឹងលក់ពងបាន36លាននេះ OK អញ្ចឹងបងប្អូនយកមកវាយបញ្ចូលទិន្នន័យមកបើសិនបើលក់ពងយើងចំណូលសរុបបានប៉ុន្មាននេះបាទលក់កូនបាន45លានអញ្ចឹងលក់ពងបាន36លានបងប្អូនវាយបញ្ចូលមកបាទ OK នេះបងប្អូនវាយបញ្ចូលប៉ុណ្ណឹងមក36លានអញ្ចឹងវាលោតចំណេញឲ្យអឺគេហៅថាបាន16លានបាទចំណេញសុទ្ធណាហើយចំណេញដុលបូកទាំងទ្រព្យបាន26លានជាងណា OK ចំណេញសុទ្ធបាន16លានជាង OK អញ្ចឹងសរុបជារួមប្រាក់ចំណេញសុទ្ធតិចបំផុត10000ដុល្លារក្នុងមួយឆ្នាំសម្រាប់មេមាន់100ក្បាលអ្មេចបានខ្ញុំដាក់ដល់10000ដុល្លារហេតុអីបងប្អូនណាពីព្រោះយើងលក់កូនមាន់ឲ្យសហគមន៍មិនមែនលក់មួយក្បាល2500ទេយើងលក់បានមួយក្បាល3000អញ្ចឹងខ្ញុំវាយ3000ចូលបាទ3000ចូលនេះបាន3000អញ្ចឹងវាបាន54លានឯណោះបងប្អូនតោះណាអញ្ចឹងខ្ញុំវាយ54លានបញ្ចូលមកបាទ54លានបាទបញ្ចូលមកបាទ54លានបញ្ចូលចំណេញបាននេះ44លានជាង10000ដុល្លារហើយណាហើយសួរថាចុះទ្របយើងតាណាបើជាចំណេញសុទ្ធចំណេញប៉ុណ្ណេះកាត់ទ្របចេញអញ្ចឹងយើងបូកចំណេញដុលទាំងទ្របណាអញ្ចឹងចំណេញ44លានវាលើស10000ដុល្លារទៅហើយអញ្ចឹងទ្របគេប្រើវិធីមួយគេហៅថាកាត់រំលោះទ្របយើងមេមន់យើងលក់បានលុយវិញតានេះ4លានជាងនេះយើងលក់បានលុយវិញតាប៉ុន្តែវាមិនបានថ្លៃរួចថ្លៃដើមក៏វាបានចិត្តរួចដែរអញ្ចឹងមានន័យថាចំណេញជាមធ្យមមានថាសុទ្ធតិចបំផុតហ្នឹងគឺខ្ញុំគិតថាកូនមន់មក3លានសុំទោស3000ហ្នឹងគឺបានចំណេញជាមធ្យមទាបបំផុត10000ដុល្លារអញ្ចឹង10000ដុល្លារហ្នឹងខ្ញុំគិតទៅលើការលក់កូនមន់មួយក្បាល3000ណាបងប្អូនឲ្យផលិតពងជាមធ្យមមួយថ្ងៃបាន50គ្រាប់អញ្ចឹងអាហ្នឹងខ្ញុំគិតចំណេញសុទ្ធទាបបំផុតគឺប្រហាក់ប្រហែលប៉ុណ្ណឹងអញ្ចឹងបងប្អូនឃើញនេះ34លានណាខ្វះតា6លានទៀត10000ដុល្លារអញ្ចឹងខ្ញុំគិតជាមធ្យមប៉ុណ្ណឹងទៅក៏ហៅថាជាមធ្យមចំណេញសុទ្ធតិចបំផុតប្រហែលប៉ុណ្ណឹងពីព្រោះបទពិសោធន៍ខ្ញុំចិញ្ចឹមខ្ញុំមិនមែនលក់3000រៀលទេបើសិនមកបងប្អូនធ្វើទីផ្សារខ្លួនឯងអាចលក់បាន3500ក្នុងមួយក្បាលណាកូនមាន់ណា OK តោះអញ្ចឹងលើវីដេអូនេះមានប៉ុណ្នេះហើយបងប្អូនផលិតពងមាន់បានលើសនេះអញ្ចឹងបងប្អូនចំណេញលើស10000ដុល្លារទៅទៀតក្នុងរយៈពេល1ឆ្នាំបងប្អូនសម្រាប់មេមាន់100ក្បាលអញ្ចឹងបងប្អូនដឹងហើយឥឡូវខ្ញុំវិភាគប្រាប់បងប្អូនឃើញអស់ហើយអញ្ចឹងបើបងប្អូនមិនដឹងថាត្រូវចិញ្ចឹមមាន់ចំណេញយ៉ាងម៉េចអីយ៉ាងម៉េចបងប្អូនធ្វើតាមតារាងរបស់ខ្ញុំនឹងទៅអញ្ចឹងបងប្អូនពេញតាមតារាងដែលខ្ញុំបានដាក់ឲ្យបងប្អូនទៅត្រូវគិតប្រាក់ខែបុគ្គលិកត្រូវគិតថ្លៃថ្នាំត្រូវគិតថ្លៃយកមកកត់ត្រាបូកបញ្ចូលតាមនឹងទៅណាបងប្អូនណាអញ្ចឹងសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាសូមអរគុណដល់សូមជម្រាបលាបងប្អូនបាទ។